ពុទ្ធបរិស័ទតាមចេញមកពីខេត្តសៀមរាបក៏បានមកកាន់វត្តប្រាសាទស្រះកណ្ដាខ្ចាស់តាមបីនឹងថ្វាយបង្គំពុទ្ធស្ថាននិងចូលរួមទ្រទ្រង់វិស័យកសាងនានាជាពិសេសការកសាងចំណតរថយន្តថ្មីនៅវត្តប្រាសាទស្រះកណ្ដាខ្ចាស់ លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃច័ន្ទ12រោចខែជ័យឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី7ខែមិថុនាឆ្នាំ2026តេតតោបញ្ញាប្រវត្តិទេបនរមេនចម្រើនដល់អ្នកឲ្យទានក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីចាំងសុជុនអ្នកគ្រូចាធិការរបស់ប្រាសាទស្រះកណ្ដាខ្ចាស់បាននិមន្តចូលរួមទេសនាក្នុងបុណ្យតេកណានុបទានគួបគម្រប់100ថ្ងៃរបស់ឧបាសិកាប៉ែនគង់នៅរដ្ឋហ្វ្លរីដាសហរដ្ឋអាមេរិករីឯពុ
េត្តសៀមរាបក៏បានមកកាន់វត្តប្រាសាទស្រះកណ្ដាលចាស់ដើម្បីនឹងថ្វាយបង្គំពុទ្ធស្ថាននិងចូលរួមទ្រទ្រង់វិស័យកសាងនានាជាពិសេសការកសាងចំណតរយន្តថ្មីនៅវត្តប្រាសាទស្រះកណ្ដាលចាស់ខេត្តបន្ទាយមានជ័យដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់នឹងចូលរួមចាក់ដី1ឡានតម្លៃ 25,000 រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសឧជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ